có chết tụi mơ bốc nhóm mơ lề thọ bán con cà sùa bụi bụi ấy nó lại tranh lai sâu đó ngay mua khăn sò bán đó ngay em đã bảo hả bụi ấy là sao không ai thế chăm sma là bụi ấy là nơi ẩm rích nghe về tờ trẻ mình khiếm quả sầu trong tha trong nạn nơi phong bình thì ta có mối hay mùi mơ bú tam say kì có tham mơ tam dù thủ con mà đã bàn mơ lại to chẳng tì cậu ơi mà tiệt máu quát cọp chia diếm cho mơ lại to chẳng đài bà tắt cho lỏng có tha có mơ rụp riêng nhóm đi mơ ca riệp trong khuôn pran ca riêng trong chạm tộc tu ấy đâu bị cởi cái non đấy vía mình xạ xong chứ mình đâu nơi đi cầm phun bình còn bay tầm lại tới trên che từ vịnh có tha xem đặt nhóm nó nơi ẩm rịch sai vì ẩm rịch màu đôi tờ có chụp nhóm có sờ lằng cẳng có ta hả phụ chơi mà sao không ai bình cả người ta tết trong nơi bình người ta hả mấy tờ chân đấy chân mà là thà miền bóng bồn cái là còn ở ở nước mà đặc dụng những nạn nơi sọc mai đấy đặc dụng những nơi sọc kẹo chấm còn mình vô lại thấy hay quạt thà quạt nắng cứ miền quạt lọp luôn nơi ẩm rệt đá tại lỡ quạt mà rò xì sọc mai và mùi nắng và vì tới gì chân thế nè chẳng có ban được trong chỉ rơi rơi tay ta chỉ riệp thả nhóm sai tranh pi ti krong phnom penh liền đi mong pro môi đang sam sập nhiệt ti ấy chẳng tới tại đó à nè cắt YouTube nó việc cắt mặt à cabal và dương thế nào bọn bọn vô lẽ vô nhóm dây chẳng ấy bắt cắt à cabal là đây nhà cam bị thi là bao dương thế này và cho bạn còn do ta khlâm chỉ một nà nó do tự học nó không YouTube đó là chân tới nè để mơ tam YouTube nó cứ mình đăng tài dương sai bị phê nà đi hơi nè nè lên YouTube nó che tiệt là tiệt nhầm mơ cái ắt là xe ngay khai để khi nhầm sai to lên tì cái ắt đã đi nè bị che che chân tiệt ý cho thằng biên này thằng mẹ ở bàn hồ lôi bà mùi mà chúng luôn là lôi trong sờ mơ tới nhưng mơ nó chưa ra sờ này nè YouTube đại ai cho lôi bàn vì ông pro cho bao dương nè khát tới có bàn khát rồi tới nè khát tới có bàn khát bòn đây có miền này còn ta cắt do so ông pro phải đến do tới đặt rụp đặt ấy có ra sờ na so đặt sờ non chưa miếng cài cài thì tới tiền nhà rom ấy trên tới bán dù chọn chẳng tới bán cái mơ chọn chẳng tới bán lôi bia YouTube nó được tiền là ai mà cha số đấy mà bò ở trẻ vì ở trẻ à YouTube xây cái nâng hả bà mày đã ổn u sọ vẹt bao tu sắp bên na khơi tại mai à sọ vàng tôi khơi mai anh vĩnh mai anh slap bạt ấy ta à là bỏ dốt khơi một anh nhìn tha tha mai anh vĩnh bà ở côn á bà xô xa đây chỉ rùm nè tiền nẹ và trắng tiền nẹ mình và trắng tiền nẹ chế tiền nẹ còn trồ bà khi ông khơi tầm nàng riêng bạc và trắng mà nẹ kì sẽ xây nước nông ở đây nè cà phô rồi bỏ kì nắng kì dô still tâm ăn phục bài dân đai kì thà xôm xoa cùng thằng nẹ chê thằng nẹ phật chẳng chùm lưu xâm đành dụ lục an này lục an ở đây nè ăn tập bọt bò rì lục khai mà rân kà bị bậc mạnh đi bị kì chô mà đòi dân họp liềm nắng nà kinh kì bở still thằng đài bố still nắng still ăn phục bài dân ngay bà អរគុណទាំងអ្នកជេរអរគុណទាំងអ្នកគ្រប់គ្រងពីព្រោះវាសត្វតាជាប្រិយមិត្តរបស់យើងហើយក៏សត្វតាជាជនជាតិខ្មែរដែរ
វាគ្មានកូរ៉េជប៉ុនចិនបារាំងអាមេរិកណាមកមើលមកស្ដាប់យើងបានក្រៅពីបងប្អូនខ្មែរយើងទេគ្រាន់តែវាខកពណ៌នយោបាយគ្នាតែប៉ុណ្្នឹងទេមែនទេអូខេអាជំរាបសួរបាទអ្នកអូស្ត្រាលីអ្នកអាមេរិកអ្នកកាណាដាណាអូសូវៀតខ្ញុំអានអធិស្ឋានខ្ញុំអានតែខមមិនអ្នកប្រឆាំងបន្តិចអាថោកយកម៉ែឪមកឲ្យគេជេរលេងហេយ៉ាអាយគិតមើលខ្លួនឯងទៅណាអញជាអ្នកដែលត្រូវគេជេរហើយនឹងឯងដែលតាំងខ្លួនថាជាអ្នកជេរគេឯងគិតមើលទៅអាណាថោកជាងអាណាបើចង់ដឹងសុំសួរប្រិយមិត្តតិចអ្នកជេរគេនិងអ្នកដែលត្រូវគេជេរតើអ្នកណាថោកជាងអ្នកណាមើលបើកក្បាលដបងលេងគ្នាអញ្ចឹងបន្តិចមើលណោះហើយអត់ការងារធ្វើទេអីបានជាចេះតែជេរគេគ្មានយោបល់អ្វីក្រៅតែពីជេរគេទេឬអីម៉ែឪដូនតាពូជម្បោឯងហ្នឹងបង្រៀនឯងមកហ្នឹងគឺថាបើកភ្នែកងាមកហ្នឹងគឺបង្រៀនឯងឲ្យជេរគេអញ្ចឹងអ្ហ៎ពូជឯងហ្នឹងគឺបង្រៀនឲ្យជេរអញ្ចឹងអាហ្នឹងគេហៅថាពូជអ្នកថ្លៃធ្នូអញ្ចឹងអ្ហ៎ហ៎ឬក៏មេប៉ឯងអាមសៀសំរាំងស៊ីហ្នឹងវាបង្រៀនឯងឲ្យចេះជេរអញ្ចឹងទើបគេហៅថាសកម្មជនប្រឆាំងមើលប្រិមិត្តហ៎ឯងបានជេរគេហ្នឹងឯងវាអន្ទះបាញ់ឬអីព្រោះជួនកាលវាមានពូជបងប្អូនវាមានអំបោវាដូចក្រុមភូមិណាមួយនោះអ្នកនៅស្វាយរៀងនោះគាត់ថាបើមិនបានដើរសុំទានគេទេគាត់ខ្លាចអន្ទះបាញ់តែតើមើលផ្ទះគាត់មិនក្រទេផ្ទះក្បឿងសិតតែ3ខ្នងបងប្អូនដែលលឺហ៎អញ្ចឹងខ្ញុំខ្លាចនេះខ្ញុំខ្លាចសំរាំងស៊ីទៅគេមានចែងនៅក្នុងលក្ខន្តិកៈបៈរបស់គេជាសម្ងាត់មួយគេហៅថាបទបញ្ជាផ្ទៃក្នុងរបស់គណៈបៈប្រឆាំងហ្នឹងណាគេថាបើអ្នកឯងចូលរួមវាស្បត់ណាគ្រប់គ្នាសកម្មជនដែលគ្រប់គ្រងសំរាំងស៊ីគ្រប់គ្រងកម្មសុខាត្រូវតែចេះជីត្រូវតែជីអ្នកណាមិនចេះជីនឹងត្រូវរន្ទះបាញ់អញ្ចឹងហ៎តិចអញ្ចឹងទៅដឹងហ៎ណាសូមអានកបណ្ណានេះមួយទៀតមានសັ້ນគឺអាសត្វស្កាយហ៊ុនសែនវាមានពូជដល់ជាគេអាណាគេខ្លះកមិនទៀតមើលឬមួយក៏គណៈបកឯងមេបករបស់ឯងបង្រៀនឲ្យជេរឲ្យទាល់តែឈ្នះបើមិនជេរមិនឈ្នះអាចអញ្ចឹងបានដែរអត់បានជាអញឆ្ងល់ដល់មក10អ្នកទាំង10 100ទាំង100ចូលមកគឺគ្មានអីក្រៅពីជេររបស់អត់ដឹងអត់ទាន់ដឹងថាអញនិយាយរឿងអីផងឃើញមុខអញជេរបងអានឹងវាអញ្ចឹងហ៎មែនអ្ហាអានឹងខ្ញុំទុកឲ្យប្រជាពលរដ្ឋខ្មែរយើងគាត់តែងព្រៀនប្រដៅគ្រួសារណាដូចគ្រួសារណាដែរតែងព្រៀនប្រដៅកូនចៅឲ្យមានសេចក្តីថ្លៃថ្នូរនៅក្នុងក្រុមគ្រួសារនិងចេញទៅសង្គមខាងក្រៅខ្ញុំឮគេប្រដៅតែអញ្ចឹងរីឯនៅក្នុងថ្នាក់នៅក្នុងសាលាគ្រូបង្រៀនក៏គេអត់ដែលបានបង្រៀនកូនសិស្ស
ឲ្យជាបញ្ចោគ្នាពេញតែថ្នាក់ពេញតែសាលាចឹងដែរមែនឬមួយក៏មិនមែនមើលប្រិយមិត្តហើយនៅក្នុងព្រះពុទ្ធសាសនាទៅទៀតសាសនារបស់ជាតិក៏អត់មានចម្ពុះណាអត់មានវគ្គខណ្ឌណាអត់មានពុទ្ធអវាទណាដែលបានបង្រៀនខ្មែរបង្រៀនពុទ្ធសាសនិកជនហ្នឹងឲ្យដល់ជាម្រាយគេអញ្ចឹងក៏អត់មានទេវាមិនដែលជេរគេបានបន់វាមិនដែលជេរគេបានឈ្នះអញវាអត់ដែលឮអាមិនបានជាបាក់ពួកឯងហ្នឹងក៏ចេះតែបង្រៀនមនុស្សខ្មែរឲ្យចេះតែដើរជេរម្រាយគេគ្រប់តែកន្លែងអញ្ចឹងឆ្ងល់ណាស់ហើយអាសំរាំងស៊ីហ្នឹងវាមិនម៉េចវាហ្នឹងវាកើតជំងឺខួរក្បាលស្អីវាទេហើយក៏មិនហ៎អញ្ចឹងបានថាជេរម្រាយកាយឪពុកឌីលថ្មេះពួក CPP មិនអស់ចិត្តឥឡូវនេះវាទៅជេរម្រាយពួកមេរបស់វាដែលគ្រាន់តែសុំធ្វើនយោបាយឡើងវិញនិយាយពីវាចេញសោជេរសត្វអាក្បត់អាយួនអាថោកទាបអាឆ្កែអាឆ្មាអារៀលខេមរិនអានេះអានោះស្អីស្អីជេរឥឡូវនេះជេរគ្នាវាហ្នឹងអានឹងអានេះគេហៅថាវាចូលដល់ទំនៀមទម្លាប់ហើយដែរវាទៅជារឿងធ្លាប់អស់ពីធ្លាប់វាទៅជាវប្បធម៌ជេរបញ្ចោឆ្លងផុតពីវប្បធម៌ជេរបញ្ចោបន្តិចទៀតវានឹងคล้ายទៅជាច្បាប់ដែលត្រូវចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយបើសិនជាសំរងស៊ីបានឡើងមកធ្វើជានាយករដ្ឋមន្ត្រីគប្បីត្រូវកែធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញមាត្រាណាមួយថាពលរដ្ឋខ្មែរចាំបាច់ត្រូវតែជេរបញ្ចោគ្នាអាប្រហែលជាអញ្ចឹងអាណាមិនជេរត្រូវមានទោសបែបអញ្ចឹងហ្នឹងហើយយីអស់លោកហើយអូស្លូសុស្ដីតាមិនហើយរកស្អីគេរកក្ដាយគេស្រីខ្មែរអញស្ដាប់មិនបានរកក្ដាស្វាយបាននៅតាក្ដាស្វាយក្ដាអីគេហើយចង់និយាយក្ដាមឈូសឬមួយស្អីក្ដាស្វាយភាខ្មែរអត់មានទេណាអូនជាខ្មែរដែរទេអូស្លូហើយឈ្មោះអូស្លូនឹងខ្មែរឯងជួយបញ្យលតិចមកក្ដាស្វាយនឹងក្ដាអីគេអត់ដែលឮទេណាអត់ដែលមានទេក្ដាខៀនក្ដាឈ្នួនធ្វើពីឈើស្វាយឬមួយក៏ក្ដាមឈូសធ្វើពីឈើស្វាយគេអត់និយាយក្ដាស្វាយហ្នឹងទេបើឯងចង់និយាយតែក្ដាមឈូសគេសរសេរតែក្ដាមឈូសតែឯងរកក្ដាមឈូសឃើញនៅយល់ទេសេរឲ្យវាច្បាស់ចឹងមកអើណោហើយអ្នកតសេក្តាមឈូសហ្នឹងក៏ខុសដែរណាអូនណានេះអាអូនមួយមិញនេះណារៀនភាសាខ្មែរប្រហែលជាអាមសៀសំរាំងស៊ីហ្នឹងអត់បានបង្រៀនពួកឯងណាអត់ចេះសរសេរអក្សរខ្មែរទេក្តាមឈូសគេអត់សរសេរអញ្ចឹងទេយល់ទេគេអត់សរសេរម៉ូឆោឲ្យជាងឆោអញ្ចឹងទេគេសរសេរតាម៉ូហើយជើងឈោសអូហើយនឹងសអត់ទៅមឈូសហើយហើយក្ដារដាក់រោមកត្រឹមត្រូវអូខេអមួយទៀតវាសរសេរថាហ្សូលីនិកថាបុនធឿនពិតជាខ្លាំងមែនបាទសានបុនធឿនខ្លាំងមែនអូខេឥឡូវខ្ញុំចង់ជម្រាបបន្តិចសំលំមមហើយណា6 700អ្នកដែរយើងចង់ជម្រាបប្រិយមិត្តថាពីម្សិលមិញពេញមួយសូ2ម៉ោងខ្ញុំនិយាយអំពីរឿងសានបន្ទឿនហើយនៅនយោបាយបន្តិចបន្តួចចូលដល់រឿងសំរងស៊ីផ្លេតក៏ខ្លាចេមសុកហ្នឹងហក់ចូលប្រាវមកបាទ
អញ្ចឹងចេញសុកហ្នឹងចាយពេលអស់ដល់ទៅ2ម៉ោងទៀតអញ្ចឹងសរុបម្សិលមិញ4ម៉ោងពេញបឹកបាទអរគុណតែថ្ងៃនេះយើងមិនប្រកាសថាអឺអូនសេះអញ្ចឹងណាក្តាមិឈុះឆ្លាតចេះកែអញ្ចឹងអូនណាអឺចេះកែអញ្ចឹងល្អមិនកែទស្សនៈនយោបាយមកគ្រប់គ្រង CPP គ្រប់គ្រងអីហ៊ុនសែនអីក៏មិនបាច់ដែរសូមមេត្តាជួយកែសរសេរអក្សរខ្មែរឲ្យបានត្រឹមត្រូវជាបឋមសិនពីព្រោះយើងជាខ្មែរអក្សរសាស្ត្រគឺជាពលិមជាតិយើងហើយបើសិនជាម្នាក់ម្នាក់ខ្ជះខ្ជាយសរសេរថាអក្សរជាតិរបស់ខ្លួនមិនត្រូវផងតើឯងតាំងខ្លួនជាអ្នកស្នេហាជាតិដូចម្ដេចទៅយល់ដែរទេអូខេខ្ញុំបើខ្ញុំក៏លេខឃើញខ្ញុំព្យាយាមជួយកែខ្ញុំបានជម្រាបហើយថាខ្ញុំនេះរៀនតាំងពីក្មេងមកខ្ញុំមុខវិជ្ជាដែលខ្ញុំពូកែជាងគេគឺមុខវិជ្ជាអក្សរសាស្ត្រខ្មែរភាសាខ្មែរខ្ញុំពូកែតាំងពីក្មេងមកខ្ញុំចូលចិត្តណាស់ចូលចិត្តអានចូលចិត្តតែងសក្តីបាទខ្ញុំចូលចិត្តណាស់អញ្ចឹងភាសាខ្មែររបស់ខ្ញុំគឺថាអាចនិយាយបានមធ្យមហើយក៏អាចសរសេរមិនសូវជាខុសប៉ុន្មានអូខេកាលពីម្សិលមិញយើងបានលើករឿងសានបន្ទឿននឹងក៏ក្តៅក៏គុកដែរហើយតាមការពិតយើងមិនមានចរិតជាអ្នកនិយាយគេហៅថាចំលោះយកចំលោះបុគ្គលយកមកលេងក្នុង Facebook ទេនេតិអង្គប្រកប្រាជ្ញគឺជានេតិនយោបាយសូមទៀនជ្រាបម្ដងទៀតនេតិអង្គប្រកប្រាជ្ញជានេតិនយោបាយជជែកពីនេះពីនោះស្ដីអំពីនយោបាយមិនមែនជានេតិសប្បុរសធម៌មិនមែនជានេតិសារព័ត៌មានមិនមែនជានេតិស្អីដើរជួយសង្គមស្អីជួយត្រកូលហ៊ុនអីក៏អត់ដែរបាទអត់មានគ្មានភារកិច្ចដើរទៅជួយស្អីណាត្រកូលហ៊ុនត្រកូលណានេះណានោះអត់ទេបាទនីតិអង្គប្រុកប្រាជ្ញគ្រាន់តែចង់ការពីនៅសច្ចភាពគ្រាន់តែចង់និយាយប្រាប់ថាអ្វីដែលជាការពិតអ្វីដែលជាការមិនពិតការលើកឡើងរបស់ក្រុមនេះក្រុមនោះមិនពិតទេមូលហេតុវាអញ្ចេះមូលហេតុវាអញ្ចោះការលើករបស់ខាងនេះអានឹងអាចពិតអាចយកជាមូលដ្ឋានបានមូលហេតុដែលសារវាអញ្ចេះដែលសារវាអញ្ចោះអានឹងវាអញ្ចឹងតែគោលបំណងធំមួយទៀតជារួមរបស់អង្គប្រុសប្រាជ្ញគឺដាច់ខាតមិនអោយប្រទេសកម្ពុជាធ្លាក់ក្នុងភ្លើងសង្គ្រាមម្ដងទៀតឡើយសូមការពារប៉ុណ្ណឹងខ្ញុំនឹងព្យាយាមរួមចំណែកគ្នាជាមួយនឹងអ្នកដែលស្នេហាសន្តិភាពពីព្រោះឥឡូវនេះពាក្យស្នេហាជាតិបានត្រូវពួកអាដែងប្រឆាំងវាយកទៅធ្វើប្លង់រឹងអស់ទៅហើយអាខ្លះដាក់ឈ្មោះវាថាអ្នកកសែតស្នេហាជាតិអាខ្លះដាក់ផ្ទះដំទ្រូងវាដាក់នៅអាខោនវានឹងអ្នកស្នេហាជាតិអញ្ចឹងពាក្យស្នេហាជាតិនេះបានត្រូវសំដាំងស៊ីវាយផ្ដាច់មុខអញ្ចឹងខ្ញុំមិនប្រាប់ថាខ្ញុំនេះស្នេហាជាតិទេខ្ញុំសូមប្រើពាក្យថាខ្ញុំស្នេហាប្រទេសខ្ញុំខ្ញុំត្រូវការសេចក្តីសុខឲ្យកូនឲ្យចៅខ្មែរចំនួនក្រោយអត់ត្រូវការសង្គ្រាមណោណាក្រុមណាពួកណា
ដែលមានចេតនាចង់បង្កសង្គ្រាមខ្ញុំនឹងបកអាក្រាតឯងឲ្យដល់គោលដៅដាច់ខាតមិនត្រូវឲ្យប្រជាពលរដ្ឋខ្មែរជឿពួកនោះសោះឡើយនេះគឺជាគោលបំណងធំរបស់យើងវារាប់តាំងពីរឿងកំបិតកំពុកឡើងទៅរឿងសានបន្ទឿននេះវាអត់ចប់ថ្ងៃនេះតាមការពិតវាគប្បីចប់បាត់ទៅហើយចប់បាត់ទៅហើយពីព្រោះយើងអត់មានពេលមកលើកម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដោយរឿងសំស៊ីឬកឹមសខាអាហ្នឹងយើងលើកប្រមាណ100ដងក៏បងប្អូនមិនចេះធុញដែរតែដល់បើរឿងស្អីអាកំបិតកំពុកអ្នកសារព័ត៌មានអីស្នេហាជាតិស្អីគេហ្នឹងខ្ញុំអត់ចំណូលចិត្តទេក៏ប៉ុន្តែយប់មិញនេះម៉ោង 1:30 នាទីកណ្ដាលអាត្រៀតសានប៊ុនធឿនបានទូរស័ព្ទមកជួបខ្ញុំផ្ទាល់រឿងវានៅកន្លែងនេះបានជាយើងសុំបន្តភាកជូនសានប៊ុនធឿនហ្នឹងបន្តិចទៀតទៅអូខេឥឡូវនេះខ្ញុំចង់ឲ្យស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីបន្តិចដោយសារតែវាមានតាក់ទងទៅនឹងរដ្ឋមន្ត្រីក្រសួងព័ត៌មានមានបងប្អូនណាបានដឹងថាលោកនាយករដ្ឋមន្ត្រីកាលពីព្រឹកមិញលោកបានលើកឈ្មោះរបស់លោករដ្ឋមន្ត្រីក្រសួងព័ត៌មានដែរឬទេហើយបើលើករឿងអីមាននរណាដឹងអត់រំខានប្រិមិត្តឆ្លើយបន្តិចមកបើដឹងគ្រាន់តែឆ្លើយថាដឹងឬក៏ឆ្លើយថាមានបានឮគាត់លើកតិចទេគាត់លើកតែបន្តិចទេហើយអីបានជាតកតងអីជាមួយនឹងលោករដ្ឋមន្ត្រីក្រសួងព័ត៌មានខៀវកញ្ញរិទ្ធពីព្រោះវាតកតងទៅជាមួយនឹងសាស្ត្រប៊ុនធឿនសានប៊ុនធឿនគឺជាចាងវាងសារព័ត៌មានស្នេហាជាតិដែលខ្ញុំគិតថាសានប៊ុនធឿនគាត់ស្រែកខ្លួនគាត់ថាគាត់មានអាជ្ញាប័ណ្ណពីក្រសួងព័ត៌មានគាត់មានមេមានកោយរបស់គាត់គឺក្រសួងព័ត៌មានរបស់រាជរដ្ឋាភិបាលឥឡូវសួរប្រិយមិត្តតើមានប្រិយមិត្តប្រមាណអ្នកដែលបានដឹងថាលោកសានប៊ុនធឿនគឺជាចាងវាងសារព័ត៌មានអ្នកស្នេហាជាតិដែរឬទេមានប្រមាណអ្នកដឹងសូមលើកដៃសួរបន្តិចសិនហើយសូមឆ្លើយណាឥឡូវកុំឲ្យខាតពេលបងប្អូនឆ្លើយមកបើដឹងក៏អ្នកឆ្លើយថាបានដឹងមែនសានប៊ុនធឿនពិតប្រាកដជាបានប្រកាសឲ្យទៀះដើមទ្រូងខ្លួនឯងនិងពាក់ផ្លាកជាអ្នកសារព័ត៌មានរបស់ក្រសួងព័ត៌មានពិតប្រាកដមែនគាត់នឹងសរសេរថាពិតប្រកាសឬក៏អូខេដឹងច្បាស់បានខ្លីៗណាឥឡូវស្ដាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តិចពួកអង្គហេតុដើមរឿងវាមកពីអញ្ចឹងហើយហាត់ធុនក៏បានវាយដោយសារខ្ញុំមានទូរស័ព្ទគាត់វាយចូលឡាមួយនេះវាយចូលឡាអសនេះតើខ្ញុំកាន់អាខ្មៅនេះមិនសូវបើកអាមួយនេះព្រោះដោយសារផ្ទេលេងតែប្រហែលនេះរាប់ទាំងកញ្ញរិទ្ធគាត់វាយទៅអារូបគាត់អត់មាន reply មកជាមួយឲ្យយើងទេយើងវាយទៅគាត់អាលេខមួយនោះដល់គាត់មិនមាន reply មកអាហ្នឹងឯណាគាត់ reply មកគាត់មិនមាន reply គាត់វាយមកអាលេខមួយទៀតដល់ទៅម្សិលបាទគាត់សួរថាតើអើប្រើលេខមួយណាស្គាល់ថាប្រាប់ទៅវាយទៅអាមួយណាឆ្លើយមកអាមួយហ្នឹងមកវាទួលតើអាហ្នឹងតែគាត់មិនចេះកាន់ខ្លួនឯងអពីបញ្ហាតកតងជាមួយនឹងរឿងសេរីភាពរឿងច្បាប់សារព័ត៌មានស្អីស្អីនេះតើម្សិលមិញវាយទាំងឲ្យគាត់ប្រាប់ថាហើយមកអាលេខនេះហើយឲ្យទាំងលេខទូរស័ព្ទទៅទៀតព្រឹកមិញឃើញឆ្លើយមកអរគុណបានសង្កេតថាប្រើពេលមើលចាប់ខ្ញុំវាយទៅឲ្យគាត់ប្រហែលជាម៉ោង7
7 ល្ងាចអើចឹងប្រហែលជាម៉ោង6ភ្លឺទៅចូលត្រូវប្រើបាត់10ម៉ោងហើយរដ្ឋរៃព័រមានធ្វើជាអ្នកចឹងបានឥឡូវរដ្ឋកុំនិយាយថាកញ្ញរិទ្ធចាប់ប្រើកញ្ញរិទ្ធនិយាយថាកញ្ញរិទ្ធអ្នកនាំពាក្យរដ្ឋាភិបាលមិនមែនទេណាគាត់រដ្ឋរៃព័រមានប៉ុណ្ណេះអ្នកនាំពាក្យរដ្ឋាភិបាលគឺផ្សេងផៃសផាអូបងព័រដ្ឋរៃព័រមានលេខពួយមកដល់បោកបានឆ្លោយជាមួយនាយករដ្ឋរៃទៅកាប់ឲ្យកើតព្រោះអានឹងតែពុបទៅតែពុបភ្លាមបើខ្ញុំកราខ្ញុំលះទេប៉ុន្តែតលទៅវាយឲ្យជាប់លេខឲ្យប្រើលេខណាប្រើលេខពួកខ្ញុំកราខ្ញុំនិយាយប៉ាបីចំណប់ទូរស័ព្ទបីដប់អានេះតាមតាមទៅអូខេបញ្ហានេះយើងមិនដឹងថាតើលោកនាយករដ្ឋមន្ត្រីលោកប្រស័យតាក់ទងជាមួយនឹងលោកគៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានហ្នឹងថាពីរឿងអីយើងក៏មិនដឹងដែរយើងអត់ដឹងទេហើយយើងក៏អត់មានសេចក្តីអីចាំបាច់ត្រូវមកធ្វើអត្ថាធិប្បាយវាយតម្លៃថារដ្ឋមន្ត្រីក្រសួងព័ត៌មាននឹងយឺតយ៉ាវឬមួយក៏ខ្ជិលច្រអូសការងារយ៉ាងណាក៏យើងមិនខ្វល់ដែរពីព្រោះអានេះជារឿងរបស់រដ្ឋមន្ត្រីហើយនឹងនាយករដ្ឋមន្ត្រីលោកបានលើកហើយយើងមិនបាច់ទៅថែមអំបិលប្រហុកទៀតទេអូខេមិនបាច់ថែមគ្រឿងទេតែវាមានរឿងមួយក្នុងពេលដែលខ្ញុំចេញសូរពីម្សិលមិញនេះហើយចាប់ភ្លាមយប់មិញខ្ញុំបាននិយាយរឿងសាមញ្ញធឿនខ្ញុំមិនបានសំឡងពោឲ្យរដ្ឋមន្ត្រីក្រសួងព័ត៌មានមេតាជួយធ្វើការអប់រំឬមួយក៏ដកលិសង់ឬមួយក៏ស្អីស្អីជាមួយនឹងសាមញ្ញធឿនបើបងមានចាំអត់មានចាំថាយើងបានសំឡងពោទៅរដ្ឋមន្ត្រីក្រសួងព័ត៌មានមែនឬមួយក៏មិនមែនថាមែនយើងបានលើកដោយត្រង់បាទយើងលើកដោយត្រង់ហើយយើងសួរថាហេវចាសវណ្ណឯងស្អីគេអ្ហាក៏ថ្លើមសម្បើមែថ្លើមែប៉ុណ្ណាឋានៈឯងស្អីគេហ៊ានសួរគេដល់រដ្ឋមន្ត្រីវាមានអាខ្លះហ្នឹងឆ្លៀតមកឌឺដល់ឯងចេះទៀតអញ្ចឹងហើយបានតែយើងប្រាប់ទៅគាត់វិញថាពួកអស់លោកឯកឧត្តមទាំងឡាយនោះបនស័កតូចជាងយើងទេយើងជាម្ចាស់របស់គាត់ពួកគាត់ជាខ្ញុំកញ្ចក់ជាខ្ញុំបំរើរបស់យើងទេមានអីអស់ចាអញ្ចឹងយើងមានសិទ្ធសួរទៅអ្នកបំរើយើងបងប្អូនយល់ទេកុំគិតថាពលរដ្ឋនេះជាកញ្ចក់របស់ពួករដ្ឋមន្ត្រីឬពួកមន្ត្រីទាំងអស់នោះបងប្អូនប្រកាសជាភ័ន្តច្រឡំធ្ងន់ហើយនេះគឺជាទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំអាណាខឹងខ្ញុំខឹងទៅក៏ប៉ុន្តែខ្ញុំអាងលើលោកនាយករដ្ឋមន្ត្រីព្រោះលោកនាយករដ្ឋមន្ត្រីបានផ្ដាំផ្ញើថាអស់លោកអ่ะអស់លោកឯងគឺជាអ្នកបម្រើប្រជារាស្ត្រប្រជារាស្ត្រជាម្ចាស់មានចាំតែអត់អញ្ចឹងវាអត់មានអីអស្ចារ្យទេពេលដែលយើងជាពលរដ្ឋខ្មែរម្នាក់យើងឆ្ងល់អីយើងចង់បានអីយើងលើកត្រង់ទៅរដ្ឋមន្ត្រីនោះទៅឬក៏លើកត្រង់ជូនទៅនាយករដ្ឋមន្ត្រីក៏បានលើកត្រង់ជូនទៅប្រធានសភាក៏បានយើងអាចធ្វើស្នើសុំទៅប្រធានព្រឹទ្ធសភាក៏បានរាប់ទាំងព្រះមហាក្សត្រឡើងទៅក៏យើងពលរដ្ឋមានសិទ្ធិស្នើសុំសួរសុំឆ្ងល់សុំយោបល់មែនឬមួយក៏មែនអញ្ចឹងយើងជាប្រជាពលរដ្ឋកុំបន្ថោកខ្លួនឯងពេលណាយើងនាំគ្នាបន្ថោកខ្លួនយើងមន្ត្រីទាំងអស់នោះប្រកាសជារិទ្ធតែឡើងចានយល់អត់យល់អត់
ចំណុចដែលខ្ញុំលើកអំបញ្ញវិញនេះបងប្អូនឯកភាពដែរទេថាយើងគឺជាម្ចាស់ប្រទេសនេះមិនមែនជាកញ្ចះដាច់ថ្លៃរបស់ពួកមន្ត្រីអស់នោះទេយើងជាម្ចាស់នៃមន្ត្រីទាំងអស់នោះជាច្បាយនីគាត់ពួកគាត់ស៊ីប្រាក់ខែយើងយល់ទេគាត់បំរើយើងអូខេដែរអត់អូខេពេលដែលខ្ញុំលើកពីរឿងសានបន្ធឿនវាតកតងទៅនឹងដែលយើងសំណុំពរទៅលោករដ្ឋមន្ត្រីក្រសួងព័ត៌មានស្រាប់តែខ្ញុំនិយាយពីរឿងកប់ជួនអំបញ្ញមិញនេះយើងបានឮលោកនាយករដ្ឋមន្ត្រីលោកបានលើកថាលោកចង់ដឹងរឿងស្អីមួយហ្នឹងយើងមិនដឹងទេតែគាត់និយាយថាគាត់ចង់តកតងទៅជាមួយនឹងរដ្ឋមន្ត្រីក្រសួងព័ត៌មានស្ដីពីរឿងបញ្ហាក្រមសីលធម៌ច្បាប់សារព័ត៌មានស្អីស្អីនោះបងប្អូនមានឮគាត់ពោលមានប្រសាសន៍ទេអំបញ្ញមិញនាយករដ្ឋមន្ត្រីចង់ជួបតាមអរិញប្រព័ន្ធ WhatsApp តែគាត់បានបញ្ជាក់កន្ទុយតែប្រធានបទគាត់ចង់ជួបរឿងបញ្ហាព័ត៌មាននេះឯងវាស្របពេលដែលយើងលើករឿងសានមន្ទឿនបងប្អូនយល់ដែរទេអូខេដល់ទៅអញ្ចឹងស្រាប់តែម៉ោង1កន្លះសានបន្ទឿនបានខលមកខ្ញុំបានខលមកខ្ញុំម៉ោង1កន្លះខ្ញុំដេកលក់បាត់ហើយទៅមកផាំងសើផាំងសាប់ប្រទូសាប់រោរោក៏ងើបឡើងស្រឡាំងកាំងបើកមើលទទួលមកសានបន្ទឿនសានបន្ទឿនអូខេតែកុំភ្លេចណាលោកនាយករដ្ឋមន្ត្រីបានវាយសារនោះទៅរដ្ឋមន្ត្រីក្រសួងព័ត៌មានម៉ោង7ម៉ោង7គឺអង្គប្រុសប្រាយរបស់យើងបានធ្វើចេញទៅកន្លះម៉ោងពេញម៉ោងពេញរឿងសារមិនធឿននឹងតែម្ដងនេះអានេះយើងគាត់និយាយអំពីពេលវេលាវាសំរុំជាមួយគ្នាក៏ប៉ុន្តែបងប្អូនដឹងទេរំលងពីកណ្ដាលអាធ្រាត្រចិត្តភ្លឺស្រាប់តែលោករដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធលោកបានរីប្លាយមក WhatsApp របស់ខ្ញុំវិញថាសានបុនធឿននេះធ្វើព័ត៌មានគឺជ្រកក្រោមក្រសួងការពារជាតិរឿងអីខាងសវណ្ណរឿងអីខ្ញុំនេះទៅរៀលដាលទៅដល់ក្រសួងព័ត៌មានទៅវិញញ៉ែបើថាចេះម្ដងទៀតតែខ្ញុំមានថាស្អីខ្ញុំដាក់បង្ហាញឲ្យបងប្អូនក៏បានដែរតែយើងធ្វើអញ្ចឹងវាហាក់ដូចជាកុំឲ្យវាអាក្រក់មើលពេកពីព្រោះថាយើងសិតនៃការនិយាយគ្នាតាម WhatsApp ខ្ញុំមិនអាចបង្ហាញជូនបងប្អូនទេតែបើសិនជាមានអ្នកណាចង់ដឹងសូមចូលមកផ្ទាល់ខ្លួនរបស់ខ្ញុំបង្ហាញជូនខ្ញុំហ៊ាននិយាយប៉ុណ្ណឹងបងខៀវកញ្ញរិទ្ធបានបញ្ជូនសារយ៉ាងខ្លីមួយដាក់ការស្ដីបន្ទោសឲ្យអង្គប្រុសប្រាយរបស់យើងថាសូមបីតែរឿងកំប៉ិចកំប៉ុកតិចតួចអញ្ចឹងក៏ខ្ញុំមិនដឹងដែរតើគួរឲ្យទុកចិត្តម្ដេចទៅណែបើថាចេះគាត់ថាអង្គប្រុសប្រាយរបស់យើងនេះដាក់ការស្ដីបន្ទោសទៅលើក្រសួងព័ត៌មានគឺខុសហើយសានបុនធឿនមិនមែនជាជ្រោកក្រោមលីសង់ជ្រកក្រោមអាជ្ញាប័ណ្ណរបស់ក្រសួងគាត់ទេវាទៅចេះហើយអត់ដល់ចឹងខ្ញុំមានតែអរគុណគាត់ពួកខ្ញុំអត់ដឹងមែនចឹងអរគុណគាត់ខ្ញុំថាអរគុណ
បងក៏សរសេរទៅវិញទៅអរគុណបងក្នុង WhatsApp ពីព្រោះយើងវាអត់ដឹងអញ្ចឹងយើងសុំទោសផងសុំទោសលោករដ្ឋមន្ត្រីក្រសួងព័ត៌មានដែលអង្គប្រុសប្រាយរបស់យើងព្រមទាំងប្រជាជនកម្ពុជាទូទាំងប្រទេសដែលបានយល់ច្រឡំថាសានប៊ុនធឿនគឺជាអ្នកសារព័ត៌មានរបស់ក្រសួងព័ត៌មានបងប្អូនយល់ស្ដាប់ខ្ញុំរៀបរាប់តន់ដែរទេបើតន់គ្រាន់តែខមមិនថាតន់ហេតុអីបានជាសានប៊ុនធឿនយល់ឥឡូវយើងចាប់ដើមសួរទៀតហើយហេតុអីបានជាសានប៊ុនធឿនគាត់ស្រែកថាគាត់ជាចាងវាងសារព័ត៌មានអ្នកស្នេហាជាតិអញមានលិសាំងពីក្រសួងព័ត៌មានគាត់ស្រែកតែអញ្ចឹងរាល់ថ្ងៃគាត់ស្រែកតែអញ្ចឹងរាប់ឆ្នាំមកហើយមែនឬមួយក៏មែនអញ្ចឹងបានន័យថាម៉េចបានន័យថាសានប៊ុនធឿនប្រព្រឹត្តបទល្មើសមួយដ៏ធ្ងន់ធ្ងរដែលបានយកឈ្មោះរបស់ក្រសួងសារព័ត៌មានក្រសួងព័ត៌មានយកមកប្រើប្រាស់ខុសច្បាប់មែនទេអត់ពួកឥឡូវនេះលោករដ្ឋមន្ត្រីក្រសួងព័ត៌មានបដិសេធសានមន្ទឿនមិនមែនជាស្ថាប័នសារព័ត៌មានដែលគាត់ចេញទីសង់ឲ្យទេសានបុនធឿនជ្រោកក្រោមគាត់ប្រើពាក្យជ្រោកក្រោមក្រសួងការពារប្រទេសអញ្ចឹងព្រមគ្នានេះដែរខ្ញុំគ្រាន់តែចង់ជម្រាបសួរទៅលោករដ្ឋមន្ត្រីក្រសួងការពារប្រទេសទៀតបាញ់តើក្រសួងការពារប្រទេសពិតជាមានបានផ្ដល់លិសង់អញ្ញាប័នឲ្យទៅសានបន្ធឿនបង្កើតជាសារព័ត៌មានអ្នកស្នេហាជាតិនេះមែនឬមួយក៏មិនមែនអានេះយើងសួរហ្នឹងណាពួកឥឡូវនេះរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកបដិសេធទៅហើយអូខេខ្ញុំអរគុណហើយក៏សុំទោសព្រោះយើងច្រឡំហើយខ្ញុំគិតថាមិនមែនតែខណ្ឌសវណ្ណម្នាក់ទេដែលច្រឡំខ្ញុំជឿថាមនុស្សមនគរនេះច្រឡំដូចតែខ្ញុំដែរមែនឬក៏មែនខ្ញុំមិនហ៊ានសួរទៅសម្ដេចនាយករដ្ឋមន្ត្រីទេណាព្រោះរឿងប៉ុណ្ណឹងសុំឲ្យត្រឹមតែក្រសួង2នឹងដោះស្រាយនេះសិនក៏បានដែរហើយបើក្រសួង2នឹងដោះស្រាយខ្ញុំចេញទៀតអានឹងចាំគិតទៀតតើសានបន្ទឿននឹងជ្រោកនៅក្នុងក្រសួងណារឿងវានៅកន្លែងនេះឬមួយក៏ក្រសួងព័ត៌មានត្រូវថ្មោងរបស់សម្ដេចនាយកណែនិយាយឲ្យច្បាស់ចេះហើយក៏មិនដឹងឆ្លើយថាម៉េចមានតែកលាស់ខ្លួនរលាស់អាសានមន្ទឿនហ្នឹងឲ្យទៅជាស្អីណាអញ្ចឹងទៅហីអញអត់ដឹងឯងអញស្គាល់ឯងអញមិនទទួលខុសត្រូវលើឯងផងអញគ្មានចេញអាញាបានឲ្យឯងផងបងប្អូនយល់ទេឥឡូវបងប្អូនសូមស្ដាប់ម្ដងទៀតស្ដាប់ប្រសាសន៍លោកទីទេណានេះហើយហាត់ធុនក៏បានវាយដោយសារខ្ញុំមានទូរស័ព្ទគាត់វាយចូលឲ្យមួយនេះវាយចូលអាសនេះតើខ្ញុំកាន់អាខ្មៅនេះមិនសូវបើកឲ្យមួយនេះព្រោះដោយសារផ្ទេលេខតែប្រហែលនេះរាប់ទាំងកញ្ញរិទ្ធគាត់វាយទៅអារូបគាត់អត់មាន reply មកជាមួយឲ្យយើងទេយើងវាយទៅគាត់អាលេខមួយនោះដល់គាត់មិនមែន reply មកអាហ្នឹងឯណាគាត់ reply មកគាត់មិនមែន reply គាត់វាយមកអាលេខមួយទៀតដល់ទៅម្សិលបាទគាត់សួរថាតើឲ្យប្រើលេខមួយណាខ្ញុំថា
ប្រាប់ទៅវៃទៅអាមួយណាឆ្លោយមកអាមួយនឹងមកវាទួលតើអាហ្នឹងតែគាត់មិនចេះកាន់ខ្លួនឯងអពីបញ្ហាតាក់ទងជាមួយនឹងរឿងសេរីភាពរឿងច្បាប់ឬព័ត៌មានស្អីស្អីនេះតើម្សិលមិញរឿងសេរីភាពសារព័ត៌មានស្អីស្អីនេះអញ្ចឹងបើតាក់ទងទៅរដ្ឋមន្ត្រីក្រសួងព័ត៌មានវាគ្មានវាមិនដែរទៅសួររឿងលក់ជ្រូកមិនអញ្ចឹងវាប្រកាសជាសួរពីរឿងជុំវិញបញ្ហាសារព័ត៌មានហ្នឹងហើយហើយវាគាត់ជួនយើងលើកអារឿងសារព័ត៌មានហ្នឹងពីក្បាលប្លុកខ្ញុំសុំជម្រាបថានេះគឺជាការគាត់ជួនទេហើយក៏សុំអធិស្ឋានពីសម្ដេចនាយកដោយត្រង់ខ្ញុំអត់ដឹងថាសម្ដេចនាយកចង់មានប្រសាសន៍អីចង់សួរអីទៅរឿងអីជាមួយនឹងរដ្ឋមន្ត្រីក្រសួងព័ត៌មានអាហ្នឹងវាជារឿងកិច្ចការផ្ទៃក្នុងរបស់គណៈរដ្ឋមន្ត្រីខ្ញុំបាទអត់ដឹងទេតែគ្រាន់តែយើងនិយាយថាវាគាត់ជួនគ្នាអញ្ចឹងឥឡូវសួរបងប្អូនបន្តិចឥឡូវ22មានអ្នកណាចង់ដឹងទេថាតាសានប៊ុនធឿនខលមកជួបខណ្ឌសវណ្ណនិយាយរឿងអីខ្លះអត់មានអ្នកណាចង់ដឹងទេបើចង់ដឹងខមមិនតែចង់ដឹងបើមិនចង់ដឹងខ្ញុំក៏មិនបាច់ឲ្យដឹងដែរពីពួកខ្ញុំបានថតទុកតាំងពីនិយាយរហូតដល់ចប់តាំងពីចាប់ផ្ដើមរហូតដល់ចប់ចង់ដឹងអត់ម៉ោង 1:30 នាទីយប់មិញសានប៊ុនធឿនខលមកនិយាយជាមួយខ្ញុំផ្ទាល់កណ្ដាលអាត្រៀតចៃដន្យមែនបងប្អូនចង់ដឹងអត់ហើយខ្លាចតែខ្ញុំចាក់ទៅបងប្អូនថាអញមិនចង់ស្ដាប់អាសានមន្តធូននឹងឯងណាពីព្រោះបងប្អូនធ្លាប់មានទីទៀនមកអង្គពុកប្រាយយើងថាអេនៅសុកសុកទៅយកអាសានមន្តធូននឹងយកមកចាក់រំខានឥឡូវសួរសិនខ្ញុំខ្លាចថាដល់ដល់ចាក់ទៅថារំខានមែនហើយខ្ញុំមកចង់រំខានបងប្អូនឯងយើងនៅមានប្រធានបទទៀតតែអត់អីពេលវេលាយើងមានតែយើងវាយ4ម៉ោងក៏បានដែរថ្ងៃនេះ4ម៉ោងទៀតក៏បានដែរ